បាទទោះបីចាញ់ជាមួយនឹងក្រុមវេសហេមយូណៃធីតយ៉ាងទួត់សាច់ក្នុងលទ្ធផល3ទល់នឹង1ក៏ពិតមែនប៉ុន្តែសម្រាប់លោក Pochettino ដែលជាគ្រូបង្វឹកថ្មីថ្មោងរបស់ក្រុមតាវខៀឆែលស៊ីនឹងគាត់នៅតែលើកសរសើរចំពោះកូនក្រុមរបស់គាត់ម្នាក់នេះមិនដាច់ពីមាត់នោះទេហើយសរសើរថាល្អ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 យកតែមែនទែនអ្នកចាត់ការទូទៅរបស់ក្រុមតាវខៀឆែលស៊ីគឺលោក Mauricio Pochettino គឺគាត់បានធ្វើការកោតសរសើរទៅលើកីឡាករ Hamsterling នឹងបាទទោះបីជាការប្រកួតចាញ់ជាមួយនឹងក្រុមវេសហេមយូណៃធីត ក្នុងលទ្ធផល3ទល់នឹង1នៅក្របខ័ណ្ឌព្រីមៀរលីកការពីរាត្រីថ្ងៃអាទិត្យក៏ដែរបងប្អូននៅក្នុងជុំនោះយើងឃើញថាក្រុមតាវខៀវឆែលស៊ីគឺពួកគេបានគ្រប់គ្រងបាល់ច្រើនជាងប៉ុន្តែជារួមគឺមិនទទួលបានជ័យជំនះនោះទេដោយនៅនាទីទី7បាទត្រូវបានក្រុមម្ចាស់ផ្ទះវ៉ៃសេមនឹងគឺនាំមុខមុនក្នុងលទ្ធផល1ទល់នឹង0ដែលជាការរកគ្រាប់បាល់បាននឹងដោយកីឡាករបាណាយេវខណៈដែលការប្រកួតនោះផងដែរគឺបាទអស់ប្រឡាយពេលរហូតដល់នាទីទី28បាទទៅ ក្រុមរបស់លោក Pochettino នេះគាត់រកបានមួយគ្រាប់តាមស្មើមកវិញដោយកីឡាករ Choupo Mekaa ។យ៉ាងណាមិញសម្រាប់ក្រុម Tauki <laughs> Chelsea ពួកគេស្ទើរតែបើកានាំមុខវិញទៅហើយបាទដែលជាការបង្កើតឱកាសពីកីឡាករ Raheem Sterling ដែលធ្វើឲ្យក្រុម Tauki Chelsea នឹងមានឱកាសក៏ដូចជាបង្កើតឱកាសស៊ុតបាល់11ម៉ែត្រនៅនាទីទី41ប៉ុន្តែបាចងរៃចៃដនឯងបាកីឡាករ Enzo Fernandez គឺធ្វើមិនបានសម្រេចនោះទេ។ដូច្នេះបញ្ចប់ការប្រកួតនៅក្នុងតង់ទី1គឺក្រុមទាំងពីរបាន័យថា West Ham United ហើយនិងក្រុម Tauki FC គឺបានត្រឹមតែស្មើគ្នាមួយទល់នឹងមួយតែប៉ុណ្ណោះប៉ុន្តែបើចូលដល់តង់ទី2អ្វីៗក៏បានប្រែប្រួលទៅតាមបើគេហៅថាទម្រង់លេងបច្ចេកទេសនៃការលេងបាទធ្វើឲ្យក្រុម West Ham United ហ្នឹងគឺពួកគេបើកាលនាំមុខសារជីថ្មីទៅលើក្រុមតាវខៀវ Chelsea បាទ2ទល់នឹង1ដែលជាការស៊ុតបញ្ចូលទីដោយកីឡាករ Antonio មែនតែទៅសម្រាប់ក្រុម West Ham United បន្ទាប់ពីបើកាលនាំមុខសារជីថ្មីទៅលើក្រុមតាវខៀវ Chelsea 2ទល់នឹង1នេះពួកគេក៏បានមានកីឡាករខ្សែការពារបាទគឺ N'Guev គាត់ទទួល បានកាត់ក្រហមបាទដូច្នេះ គឺបាវ៉េសហេមនៅសល់គ្នាត្រឹមតែ10នាទីតែបំណោះបើទោះបីជាក្រុមតាវគៀឆែលស៊ីគឺពួកគេមានព្រៀបលឹះកីឡាករម្នាក់ជាមួយនឹងក្រុមវ៉េសហេមយូណៃធីតប៉ុន្តែនៅតែធ្វើមិនបានល្អដល់ដែរដោយបានៅនាទីទី95ទៅហើយបាក្រុមវ៉េសហេមយូណៃធីតបានបើកការនាំមុខសារជាថ្មីក្នុងលទ្ធផល3ទល់នឹង1ដោយបាម្ចាស់អារី10គឺបាលូកាសបាប៉ាខេតាដូច្នេះបញ្ចប់ការប្រកួតពេញ90នាទីគឺក្រុមវ៉េសហេមយូណៃធីតបានជ័យទៅលើក្រុមតាវគៀឆែលស៊ីក្នុងលទ្ធផលហ្នឹងគឺ3ទល់ លោកបច្ចតិណោបាទទៅបីជាក្រុមរបស់គាត់ទាំងមូលគឺធ្វើមិនសូវបានល្អនៅពេលដែលប៉ះជាមួយក្រុម வை សេមយូណៃតេតនេះប៉ុន្តែបាទគឺលោកលើកសរសើរជាមួយនឹងតម្រុងលេងរបស់កីឡាកររ៉ាហាំスト რი ងខ្លាំងមែនតើដោយលោកបានលើកឡើងយ៉ាងដូចនេះថាយើងបាននិយាយគ្នាច្រើននៅសប្តាហ៍នេះនៅក្នុងកិច្ចយ៉ាឡៃរបស់ខ្ញុំកីឡាកររ៉ាហាំスト რი ងគឺជាកីឡាករដែលអាចផ្ដល់ឲ្យក្រុមថ្ងៃនេះគាត់ពិតជាអស់ចារខ្លះណាប្រកាសថាគាត់មិនសบายចិត្តទេព្រោះយើងមិនបានឈ្នះប៉ុន្តែនេះគឺជាអវ័យដែលយើងរំពឹងទុកពីកីឡាករក្នុង លោក Pochettino ដែលជាគ្រូបង្វឹកថ្មីថ្មោរបស់ក្រុមតាវខៀវ Chelsea ចំពោះកីឡាករ Raheem Sterling បាទគោរពបញ្ជាក់ផងដែរថាសម្រាប់ក្រុមតាវខៀវ Chelsea ប្រគួតប្រទល់របស់ពួកគេនឹងត្រូវប៉ះជាមួយនឹងក្រុមဘា Luton Town នៅថ្ងៃទី26ខែសីហាឆ្នាំ2023 William Wong 2រំលងអត្រីតគំនិតរងចាំទស្សនាទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទ Admin កូនបាឡាស៊ីយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀតបាទអរគុណច្រើន